វាមានពិខុខ្ជិលមានពិខុមួយបួសហើយនៅវត្តហ្នឹងអាជាយវត្តហ្នឹងមានខ្ទមអ្នកតាអ្នកតាហ្នឹងប្រហែលជាប៉កែទៀតទៅធ្វើគេហ្នឹងឲ្យតែគេឈឺអ្នកខ្លះឈឺពោះអ្នកខ្លះចុកពោះមកប៉ុនអ្នកតាហ្នឹងចេះតែជាខ្លះយកចេកមកថ្វាយខ្លះនំនាលខ្លះនំអាកោខ្លះមាន់ស្ងោហើយលោកនៅក្បែរខ្ទមអ្នកតាហ្នឹងចេះតែលងមើលតែគេថ្វាយហើយគេទៅបាត់ហើយទៅលងមើលអ្នកតាឆាន់មិនឃើញអស់ផងអញ្ចឹងលោកយកឆាន់ដល់តែយកឆាន់ទៅវាស្រួលទេអញចាំបាច់ទៅដើមបិណ្ឌនេះអ្នកតានឹងសបោយ៉ាងនេះអង្គុយតែហ្នឹងចាំមកឆាន់របស់អ្នកតារាល់ថ្ងៃឲ្យតែដល់ម៉ោងគេទៅបិណ្ឌឯងទៅអង្គុយតែក្បែរខ្ទមអ្នកតាយកតែរបស់អ្នកតាឆាន់រាល់ថ្ងៃយូរៗធាត់ធាត់មានប្រហែលប្រគ្រូសន្តិវត្តហ្នឹងឯងតាមមើលនោះដល់តែធាត់ពេកចឹងវាលន់មាត់ឆ្ងល់គេថាជិះមួយអង្គនោះមិនដែលឃើញទៅបិណ្ឌផងនេះក៏ធាត់នេះបានឯឆាន់នោះចាំលោកមើលមើលលោកបានឯឆាន់ស្រាប់តែទៅលោកមើលលោកឃើញលោកហ្នឹងឯងនៅតែក្នុងយកអាដេញអាមន់ស្ងោរបស់អ្នកតាមកឆាន់អូលោកហ្នឹងខូចយកតែរបស់អ្នកតារឿងហ្នឹងដឹងដល់ព្រះព្រះអង្គបញ្ញត្តិភ្លាមលែងឲ្យយករបស់ទៅពេចទៅឆាន់បើគេមិនតន់ប្រគេនកុំយកអញ្ចឹងដាក់ទៅអ្នកតាចប់ហើយគេអត់ប្រគេនលែងឲ្យយកបានឲ្យបិណ្ឌទាំងអស់គ្នាបិណ្ឌបាតអញ្ចឹងលោកបិណ្ឌបាតមិនមែនលោកដើរសុំទានទេគេប្រោស័កទៅជួយបិណ្ឌទៅញាតិញោមអាឡ័យទៅស្រែចំការច្បារដំណាំហើយមិនបានទៅវត្តមិនបានទៅសល់ទៅទៀនក៏លោកថ្ងៃណាមួយស្លាប់ព្រោះទៅសង្ឃឹមអីនោះអត់ដឹងសង្ឃឹមអីទេហើយបើបានលោកមកដល់ទៅដាក់ចង្ហាន់ប្រសងផងបានបន់ខ្លួនយើងផងបានបន់ជូនមេដាបៃតាផងដែរឥឡូវចូលសំណួរប្រគុណម្ចាស់សួរមិញគេថាបួសសងគុណម៉ែមិនគុំទៅដាំបាយជូនម៉ែឲ្យម៉ែមកដាំជូនឯងសូមបញ្ជាក់ថាអញ្ចេះគ្រួសារខ្លះណាញោមអត់ដែលចូលវត្តទេមិនដែលចេះថ្វាយគុំលោកមិនដែលធ្វើបុណ្យទេដល់តែមានកូនមួយមកបួសចេះតែមកអាបងធ្វើការនៅពេញមកដល់ផ្ទះហ៎នឹកលោកប្អូនណាទិញទឹកដោះគោស្ករសហ្នឹងទៅលេងលោកប្អូនទៅដៃទៅទេវាមិនសមបានស្ករគ្រាប់បានទឹកដោះគោចូលមកលេងលោកប្អូនថ្វាយគុំឃើញណាឃើញចេះធ្វើបុណ្យបងមួយឃើញណាដល់ទៅលោកទៅលេងផ្ទះហ่ะដាំទឹកដាំស្អីប្រគេនលោកឃើញទេឃើញចេះទេចេះមួយទៀតដាំទឹកប្រគេនលោកចេះធ្វើបុណ្យអត់ធ្វើចង្ហាន់ប្រគេនលោកដល់តែញោមនឹងអញ្ចឹងដែរឃើញលោកកូនអញនៅវត្តជ្រោយស្ដៅអញទៅសិនដាំស្លដាំអីមកវត្តចូលវត្តញឹកនឹងដោយសារតែមានកូនបួសក៏មិនគាត់មិនមកទេបងប្អូនខ្លះមិនងាយចូលវត្តដែរហើយចឹងហើយគេថាបួសសងគុណម៉ែសងគុណឪនឹងខំជឿថាចេះស៊ូគេឲ្យត្រីមនុស្សគេមិនណែស៊ូគេបង្រៀនមនុស្សឲ្យចេះស្ទូត្រីកុំឲ្យត្រីមនុស្សតែឲ្យឲ្យមកអាយុវាមិនចេះស្ទូខ្លួនឯងទេខ្មែរយើងថាអើបង្រៀនមនុស្សឲ្យចេះដាំបាយគ្រាន់បាយជាងទៅដាំបាយមនុស្សហូបយ៉ាងណាមិញពុទ្ធសាសនាថាធម្មទានស្ញោទានទាំងពួងបង្រៀនមនុស្សឲ្យចេះធ្វើបុណ្យគ្រាន់បាយយើងទៅធ្វើបុណ្យឲ្យគេយើងបង្រៀនម៉ែបង្រៀនឪឲ្យចេះធ្វើបុណ្យណាយើងនៅផ្ទះដាំស្លជូនគាត់មែនប៉ុន្តែគាត់ហូបបានតែប្រហែលថ្ងៃប្រាប់តែស្លាប់ទៅធ្លាក់ទៅរក់រាប់លានឆ្នាំម្ដងឃើញទេប៉ុន្តែបើគាត់យួរមួយស្រាក់ពីរស្រាក់មកប្រគេនលោកនេះគាត់បានបុណ្យក្នុងបច្ចុប្បន្នអនាគតជាតិបានកើតមនុស្សទេវតាមនុស្សទេវតារាប់លានជាតិទៅមុខឃើញទេឃើញគឺគាត់បានឆ្លងជាតិទេអាបាយកូនជូននឹងបានហូបតែប្រហែលថ្ងៃនឹងទេប៉ុន្តែបើគាត់ចេះធ្វើបុណ្យណាធ្វើឲ្យគាត់បានទុករាប់ជាតិទៅមុខអាហ្នឹងហើយបានគេថាពោះហ្នឹងសងគុណឪពុកសងគុណម្ដាយញោមហើយម៉ែឪខ្លះមានទោសត្រូវធ្លាក់នរកល្មមល្មមរួចខ្លួនណាសត្រាសុបិនកុមារពីដើមពីអ្នកប្តីប្រពន្ធនឹងធ្វើស្រែចម្ការកាប់អស់កាប់ព្រៃវល់លក់នៅផ្ទះដាច់ថ្ងៃពីគេក៏លៀនព្រៃអត់មានកូនសោះថ្ងៃមួយយល់សោះខាងភាគីខាងស្រីនេះក៏យល់សោះថាគេរុកក្នុងព្រៃរកអស់រកវាំវេងផ្លូវចេះតែរុករុកទៅរកផ្លូវចេញមិនឃើញប្រាប់តែជួបសមុទ្រត្មងភ័យពេកលើកដៃបួងសួងស្រាប់តែចេញអីសីហោះចុះពីឋានលើមកដាក់កៅមនីម្ដុំឲ្យលើដៃហើយជូនផ្លូវត្រឡប់មកវិញមកដល់ផ្ទះវិញដោយសុកសានភ្ញាក់ឡើងនិយាយយល់សពហ្នឹងប្រាប់ប្តីប្តីដឹងថាយល់សពចម្លែកណាស់ទៅរកគ្រូហៅឲ្យទាញសិនគ្រូហៅនោះទាញដីសទាញក្តារមកបានគ្រូហៅហ្នឹងចាប់ផ្ដើមគូគុណលេខដល់តែគិតគូមើលចឹងទៅញោមដឹងថាអណែឯងមានកូនមួយល្អមានកូនមួយប៉កែណាអនាគតទៅបានកូនមួយហ្នឹងកូនហ្នឹងជួយឪពុកជួយម្ដាយលែងទៅនរកទៅប្រែទេដោយសារកូនហ្នឹងលើកមុខពុកម៉ែជួយគ្រួសារអូយអណាស់លឺថាបានកូនមួយមិនយូរប្រហែលក៏មានផ្ទៃពោះមានកូនមែន ដល់តែមានកូនមែនមិនយូរប្រហែលប្រាប់តែប្រសូតបានមកកូនប្រុសនឹងល្អអើយល្អប្រហែលជាល្អដូចងាកងាកយើងអញ្ចឹងណាល្អណាស់ហើយកូននឹងចរិតបានហ្មងកូនគេចុះមកពីឋានសួគ៌ណាញោមដល់អញ្ចឹងទៅញោមញាតពុទ្ធបរិស័ទឮតំណែងថាគេធ្វើបុណ្យនៅឯវត្តចេះតែសួរម៉ែម៉ែវត្តហ្នឹងនៅឯណាទៅវត្តហ្នឹងខ្ញុំចង់ទៅវត្តដល់តែឮថាចង់ទៅវត្តម៉ែហ្នឹងក៏ប្រាប់ផ្លូវទៅវត្តទៅវត្តឃើញគេធ្វើបុណ្យអញ្ចឹងជ្រះថ្លាហេតុតែមនុស្សមាននិស័យចិញ្ចៀនមុនមកដល់តែមកឃើញគេធ្វើបុណ្យជ្រះថ្លាទៅវិញសុំម៉ែម៉ែខ្ញុំចង់ទៅរៀនធម៌នៅវត្តលោកតាបង្រៀនបានម៉ែហ្នឹងយកមកទុកដាក់ឲ្យលោករៀនឲ្យលោកបង្រៀនដូចពីដើមថាយកមកផ្ញើទៅទុកតែស្បែកណែទុកតែស្បែកហើយឆ្អឹងឯងមិនអញ្ចឹងញោមណាទុកតែភ្នែកហើយឆ្អឹងឯងអាសាច់ឈាមប្រគេនបដិជាប្រគុណណាទុកតែភ្នែកហើយឆ្អឹងឯងអានឹងបានន័យថាម៉េចអាកូននៅនោះភ័យនោះអង្គុយរួញពវៀនមកកលោកនឹងវាយអញតិចឯងម៉ែឲ្យវាយវាយអស់ទុកតែឆ្អឹងកុំឲ្យបាក់កុំឲ្យបាក់ភ្នែកឯងមើលទៅសាច់នឹងឲ្យវាយតិចតាមពិតមិនមែនអញ្ចឹងទេគេថាឲ្យទុកតែឆ្អឹងហើយនឹងភ្នែកនឹងភ្នែកនឹងអនាគតឆ្អឹងនឹងឲ្យคล้ายទៅជាចំហចំអឹងនឹងសសរនៃគ្រួសារនិងប្រទេសជាតិទេតាហើយចឹងចង់ឲ្យកូននឹងរៀនសូត្រឲ្យចេះដឹងទេមិនមែនឲ្យវាយតិចឆ្អឹងទេដល់ចឹងទៅក៏ទៅរៀនរៀនទៅនិយាយពីឪពុកនោះវាស្លាប់បាត់ទៅហើយញោមឲ្យបាញ់សត្វមួយជាតិទៅកើតជាប្រែតស្លាប់ទៅកើតជាប្រែតលូនលិតផ្ទុះលិតគម្រប់សាកសពម៉ូនលិមួកស្រាប់តែកូននេះនឹងឃើញនាងបួសតូចតូចចឹងណាចេះតែមកជួយច្រកថ្នាក់ជួយបោសសម្អាតវត្តជាមួយលោកនេននឹងជ្រះថ្លាទៅសុំម៉ែបួសដំបងសុំលោកតាលោកតាថាអាត្មាមិនអាចកម្ោះបានទេក៏ឡាម៉ែឪអនុញ្ញាតសិនដល់អញ្ចឹងក៏មកសុំម៉ែម៉ែយំទៅហ្មងកូនហើយកូនឪពុកឯងស្លាប់ចោលបាត់ទៅហើយអត់ពីឪពុកឯងទៅម៉ែសង្ឃឹមថាបានកូនឯងនៅជាមួយម៉ែបើកូនឯងទៅបួសចោលម៉ែម៉ែក៏ព្រាតែម្នាក់ឯងម៉ែមិនຕົកចិត្តទេមានតែម៉ែនឹងរីករាយដល់ស្លាប់កូនឯងដឹងទេមកពីធ្វើការរាល់ថ្ងៃពេលណាដែលម៉ែហត់ម៉ែលឿយឲ្យតែឃើញមុខកូនម៉ែមានកម្លាំងឡើងវិញបានបលែងលេងជាមួយកូនម៉ែសប្បាយចិត្តណាស់រស់នៅតែពីរនាក់កូនបើកូនឯងទៅបួសចោលម៉ែមានតែម៉ែនឹងសម្លាប់ខ្លួនឯងហើយទៅកូនឯងសម្លាប់ម៉ែហើយទៅចាំទៅបួសបើទុកតែកូនឯងទៅម៉ែនៅក៏គង់តែស្លាប់ដដែលកូនថាម៉ែកុំខាត់កូនឪពុកស្លាប់បាត់ទៅកូនចង់បានបុណ្យសងគុណម៉ែសងគុណឪពុកម៉ែកុំខាត់ឲ្យកូនសុំទៅបួសកូននឹងរត់ទៅបួសបួសបានមែនម៉ែស្វាងទៅយំទៅក៏រកស៊ីធម្មតាកាប់អស់កាប់អីថ្ងៃមួយលីបាច់អស់មកដល់ដើមឈើធំហត់ពេកតម្លាក់ព្រុសរាក់ខ្លួនដេកក៏លក់ទៅគេហៅតែយល់សក់ខ្លះហៅតែផ្លឹកសម័យកាលនោះពួកយំបបាលដើរប្រមូលមនុស្សកន្លែងណាកន្លែងណាដែលមនុស្សយើងអត់មានធ្វើបន់ទៀនបើគង់តែស្លាប់ទៅទៅនរកទៅតែដដែលមកចាប់ប្រមូលយកទៅនរកដល់តែមកដល់ទៅឃើញយាយនឹងកំពុងតែដេកអឺយាយនេះមិនដែលធ្វើបន់ធ្វើសិលអីគេទេគង់តែទៅនរកដល់ហើយចាប់គាត់យកទៅនរកទៅដល់យមរាជសួរថាមើលយាយធ្វើបន់អីខ្លះអត់ផងដែលបានធ្វើសិលអីទេអត់ផងដល់ទៅសួរទៅអត់យកទៅបោះក្នុងដៅនរកអា50យោជក៏លេខឃើញអាភ្លើងនរកហ្នឹងពណ៌ដូចជាពណ៌លោកអូអញមានកូនមួយទៅបួសដែរលោកកូនអូជួយញោមផងលោកកូនគ្រាន់តែប៉ុណ្ណឹងណាផ្កាឈូកប្រប៉ិនកង់អាទេសខុសត្រយំមកបានបោះទៅផ្កាឈូកត្រជាប់អាខ្លះទៅចាប់ជើងយាយហ្នឹងយកមកបោះម្ដងទៀតលេងអា100យោចម្ដងបោះទៅអា100យោជផ្កាឈូកកាន់តែធំខុសត្រជាប់ទៀតចាប់ជើងមកទៀតបោះទៅអា1000យោជផ្កាឈូកកាន់តែធំត្រទៀតហេឆ្ងល់ណាស់ធ្វើការនៅឋាននរកយូរហើយតែបោះទៅវាធ្លាក់ឲ្យចុះយាយនេះបោះមិនក៏មិនចូលចាប់យាយនឹងយកទៅឲ្យយមរាជសួរម្ដងទៀតយមរាជថាមើលយាយយើងសួរយាយឯងថាមិនដែលបានធ្វើបុណ្យធ្វើទានអីទេហើយចុះមិនក៏បោះទៅមានការជូតត្រយាយនឹងថាលោកម្ចាស់ហើយខ្ញុំឃើញភ្លើងនឹងវាពណ៌ដូចជាពណ៌ដូចកូនខ្ញុំខ្ញុំនឹកថាអើខ្ញុំមានកូនមួយបួសលោកកូននោះជួយញោមផងគ្រាន់តែប៉ុណ្ណឹងក៏ស្រាប់តែការឈូកត្រជាប់អញ្ចឹងទៅបានយំលេខថាយាយតំណាងហើយបានកូនមួយបួសយាយតំណាងធំណាស់មានទោសធ្លាក់នរកល្មមល្មមអាចរួចខ្លួនអញ្ចឹងអាចរួចខ្លួនអញ្ចឹងហើយចឹងយាយអាចចេញផុតពីទីនេះបានទៅជាមនុស្សវិញប៉ុន្តែខំធ្វើបុណ្យណាកុំឲ្យមកកន្លែងហ្នឹងជាលើកទី2ឲ្យយំប្របាននាំមកមកដល់ចូលក្នុងរូបគាត់នឹងវិញទៅគាត់ស្វាងដឹងខ្លួនឡើងទូលបាច់អស់មកដល់ផ្ទះតម្រាក់ព្រុសដើរប្រាប់ភ្ញៀវទៅមកមកបងប្អូនអើយទៅជួយធ្វើបុណ្យបួសកូនខ្ញុំណានាទៅ នរណាមិនទៅនឹងកើតទេនរកប្រែតមានពិតប្រកបនរណាមិនជឿមិនបានទេខ្ញុំឃើញផ្ទាល់អស់ដើរប្រាប់ជាងមកត្រួសចូលទៅដល់វត្តទៅថ្វាយគុំលោកលោកកូនលោកកូនមុនសឹកសិនលោកកូនមុនសឹកមកវិញលោកកូនលោកឯនោះសោកណែព្រៀបទៅហីហើយញោមមិនក៏មកឲ្យអាត្មាសឹកអាត្មាស្រឡាញ់ភ្លោះណាអាត្មាមិនសឹកទេញោមថាសឹកមកលោកកូនសឹកមកអេអាត្មាមិនសឹកទេថាសឹកមកហើយញោមអាម៉េចណាហេខ្ញុំកណាចង់ធ្វើបុណ្យបួសឲ្យបានតដៃទូត្រៃឲ្យបានខ្លួនឯងមកកាលបួសមុនខ្ញុំកណាបានពំពោះបានទូត្រៃសូមឲ្យលោកកូនសឹកមកចាំខ្ញុំកណាអ្នកពំពោះបានលោកសឹកមកឲ្យញោមពំពោះម្ដងទៀតវាកប់ជួននឹងដល់អាយុពិខុក៏បួសជាពិខុត្មងទៅអាថ្ងៃហ្នឹងនិយាយពីប្រែជាឪពុកភ្លៀងពេកដើរតលិតទុះលិតកម្រងសាកសពវាចៃដល់អាចារ្យគេហ្នឹងគេដឹកនាំឲ្យទឹះកសលផងកូនភ្នោះហ្នឹងឲ្យដល់ឪពុកដល់អីហ្នឹងផងឪពុកកើតអត់មានចំណីអាហារបានចំណីអាហារទឹកបរិភោគត្រឹមថ្ងៃហ្នឹងឯងម៉ែហ្នឹងបួសតែកូនរួចស្រេចថ្វាយខ្លួនចូលកាន់សិល5សិល8គេដែរនៅវត្តដែរលោកកូនហើយលែងប្រហែលហើយចាប់ពីថ្ងៃហ្នឹងទៅម៉ែហ្នឹងក៏ថ្វាយខ្លួនស្មាទានសិលដែរចូលកាន់សិលទៅធ្វើបុណ្យជាមួយកូនទីបំផុតទៅកើតក្នុងឋានសួគ៌ទាំងអស់គ្នាទាំងកូនទាំងឪពុកទាំងម្ដាយទៅបដិជនគុណឃើញទេបើកុំតែបានអានិសង្សកូនបួសហ្នឹងបានអីជួយរួចដល់នេសាទទាំងពីរនាក់ប្តីប្រពន្ធហ្នឹងណោះម្លេះមិនទាន់ចេញពីនរកផងប៉ុន្តែដោយសារកូនបួសឃើញសុខចម្រើនទេមានតាមួយទៀតគាត់បួសកូនទៅវាក្រជាពោអត់មានអាចពោផាបានដូចឥឡូវលេងអាចពោសបកសបកកចៅដូចកចៅដូនទាវអញ្ចឹងសបកឈើក្រាលស្លៀកទៅវាក្រាស់កប៉ិនបាវដើរទៅលន់ផ្លាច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 ់ហើយគាត់ចំណាំមកលោកកូនអញទៅមុនមកលឺផ្លាច់ផ្លាច់ហើយឲ្យតែលឺផ្លាច់ហើយលោកកូនអញស្រាប់តែគាត់ធ្វើអំពើកម្មឯណាមួយមិនស្រួលយកមកស្លាប់ទៅធ្លាក់ទៅក្នុងនរកវាចែកដល់អាភ្លើងនរកដឹងវាឆេះលន់តែផ្លាច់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 នឹកឃើញអឺដូចជាពលលោកកូនអញអើមែនអញបានពោះកូនមួយដែរនឹកឃើញអាបុណ្យកុសលខ្លួនឯងធ្លាប់ពំពោះកូនហ្នឹងចេញរួចផុតពីនរកហ្នឹងមកទៀតទៅកើតឋានសួគ៌ទៅណែបួសសងគុណឪពុកសងគុណម្ដាយអញ្ចឹងឯងប្រគុណម្ចាស់ម៉ែឲ្យមានកូនតែងជួយក្រោយធ្លាក់នរកអីរួចខ្លួនដោយសារអានិសង្សភ្លោះអាហ្នឹងនិយាយសងគុណម្ដាយឯអ្នកពំពោះគេមិនមែនកូនបកើតក៏បានបុណ្យដែរពំពោះកូនអ្នកដតីពំពោះចៅពំពោះក្មួយសុទ្ធតែបានបុណ្យបានអានិសង្សឲ្យទាំងអស់ហ្នឹងសូមបដិជាប្រគុណនិមន្តជ្រាបបើសិនជាវែងពេកស្រាប់ចេញផងហើយខ្វះតាណាបន្ថែមឲ្យពេញឲ្យកំពុងញាត់ឲ្យណែនមិនបាច់គៀសមាត់ទេសូមនិមន្តទទួល សាធុបាច់គៀងមាត់ទេហើយបើច្រើនលោកឲ្យច្រាប់ច្រាប់ចេញធ្វើដូចខ្ញុំកណាហ្នឹងជាងច្រាប់ធัวបើធัวនឹងមើលឃើញផងបើមើលឃើញដោយបត្រៃបីដកហ្នឹងដាក់ក្រឹបក្រឹបក្រឹបអស់ឡើយហើយដល់អានោះថែដាក់បាច់បាច់ចេញមកលឺប៉ុន្តែវាអត់ឃើញតែមិនអីទេអនុថែលមមសំរុំហើយអនុថែតំដែងរៀបរាប់មកទៅតាមកម្ពីតាមដីកាអញ្ចឹងមែនណាញោមរឿងកូនចៅប្រុសស្រីបួសហ្នឹងគឺបួសសងគុណឪពុកម្ដាយពិតប្រកបមែនញាតិញោមពុទ្ធបរិស័ទអារឿងស្បង់ស្បៃត្រៃជីវរអីនេះមិនងាយទេណាញោមមិនងាយបានប្រកេនហើយក៏មិនងាយបានទូលត្រៃនឹងដែរហើយត្រីនឹងមិនមែនមិនមែនធម្មតាទេណាញោមត្រីនឹងមានតែសម័យកាលមានពុទ្ធសាសនាទេសម័យណាអត់មានពុទ្ធសាសនាកុំសង្ឃឹមតែច្រឡំបានទូត្រៃគេអត់មានបានទូត្រៃទេអញ្ចឹងពេលនឹងញាតិញោមសំណាងហើយមានត្រៃជីវរនេះទូទៅហើយត្រៃនឹងមិនមែនជាមនុស្សធម្មតាយកមកស្លៀកយកមកពាក់កើតទេណាញោមមិនមែនមនុស្សធម្មតាដូចឥឡូវយាយណាមួយយកយកស្បង់ជីវរទៅស្លៀករួចតាណាមួយយកស្បង់ជីវរទៅស្លៀកតាំងខ្លួនឯងធ្វើជាភិក្ខុនៃតាំងខ្លួនឯងធ្វើជាសាមណេរតាំងខ្លួនឯងធ្វើជាភិក្ខុមើលដុំមិនមិនជាតិនឹងអាភ័ព្វក្នុងមួយជីវិតនឹងខាតបួសរហូតឡើងថ្ងៃចូលក្នុងអាភ័ព្វបុគ្គលណាអូបានទេអញ្ចឹងតើតអ្នកដែលពិសេសខ្លាំងណាស់បាទបានទូត្រៃបាទបានបដាត់គ្រងនៅស្បង់គ្រងនៅជីវរហ្នឹងតើតែត្រឹមត្រូវទៅតាមធម៌តាមវិន័យជាច្បាស់ប្រកបណាស់ញោមអញ្ចឹងស្អែកចែកគ្នាទូលទៅចង់ទូលត្រៃអីចែកគ្នាទូលទៅហើយទៅហើយជាពិសេសទូលហើយមើលត្រៃនឹងផងត្រៃនឹងពួរអីដូចអនុថៃលើកឡើងណាមានយាយម្នាក់នោះក៏តែងដាក់បាតលោកអញ្ចឹងដាក់បាតទៅក៏លឹងមើលទៅលោកទៅជាពណ៌ក្រហមក្រហមអង្គុយចាំមើលផ្លូវអញ្ចឹងឯងលោកមាត់មកគឺជាពណ៌ពណ៌ហ្នឹងឯងហើយស្រាប់តែពេលគាត់ផ្លាត់សតិពេលគាត់ស្លាប់ទៅទៅកាន់ណាកន្លែងនរកណែទៅដល់កន្លែងនោះគេសួរមើលយាយឯងបានធ្វើបុណ្យធ្វើអីដល់ពីមុនមកថាអត់ទេខ្ញុំមិនដែលធ្វើអីទេរនឹកមិនឃើញរនឹកមិនឃើញអញ្ចឹងទៅយកមកក៏លេចមើលទៅឃើញភ្លើងនរកឆេះសន្ធោសន្ធៅ ទៅភ័យតែមើលទៅឃើញភ្លើងពណ៌ដូចជាពណ៌អញ្ចឹងក៏ចាប់ដើមនឹកឃើញយីអញធ្លាប់ប្រគេនចង្ហាន់ដល់លោកដែរតើនោះនឹកឃើញអញ្ចឹងបានរួចចាកកន្លែងហ្នឹងរួចចាកពីនរកហ្នឹងដោយសារអីដោយសារតែធ្លាប់បានឃើញដូចជាបានទូលត្រៃបានទូលអីហ្នឹងពិសេសណាស់ញោមអញ្ចឹងជឹងស្បង់ជាពណ៌នេះជាទង់ជ័យរបស់ព្រះអរហន្តផងដែរឥឡូវខ្ញុំកដានឹងថែមបន្តិចតែប៉ុណ្្នឹងឯងតែចង់សួរអនុថែថែមទៅទៀតរឿងអានិសង្សពពោះនេះតើបួសហ្នឹងឯងដូចថាម្ដាយពពោះកូនបានអានិសង្សប៉ុណ្ណាអូយប្រពន្ធពពោះប្តីហ្នឹងបានអានិសង្សប៉ុណ្ណាហើយជីដូនពពោះចៅហ្នឹងឯងបានអានិសង្សយ៉ាងណាឬក៏មិនមែនជាសាច់ជាញាតិទេប៉ុន្តែចេញថ្លៃពពោះឲ្យគេទៅគឺតែអ្នកនោះក្រអត់ទ្រព្យសម្បត្តិអត់ស្បង់អត់ជីពម៉ាយទៅបួសបានអីជួយឧបត្ថម្ភចេញពពោះឲ្យតើបានអានិសង្សយ៉ាងណាដែរមើលប៉ាគេអនុថែទីក្រុងភ្នំពេញថ្ងៃហ្នឹងអនុថែមើលទៅប្រភេទរាងស្ងួតអត់សូវឲ្យញឹមសោះមិនដឹងថាមានវិបត្តិរឿងអីក៏មិនដឹងមើលសូមអរទាំងនិមន្តឆ្លើយ អត់គិតមើលជុំវិញខ្លួនទេខ្ញុំកណាមានអារម្មណ៍ថាដូចជាងឹតដែរខាងក្រៅហើយសួរសួរហ្នឹងដល់ម៉ោងគេទៅផ្ទះហើយសួរអត់ឈប់សារិកាចូលដេកសេកចូលតំនំខ្មុំចូលកកយាយតាតំណងជាចប់ជើងពីខកសំយើងក៏ចប់ចកែចប់ជង្គង់បើមានគេរំវងប្រហែលគេកំពុងតែគ្រឿចកែហើយហើយនៅតែប្រឆេះមិនព្រមប្រឈប់ប្រយ័ត្នអស់អ្នកយ៉ាងកេញខ្ញុំកណាមិនដឹងទេកាលមកតាមផ្លូវជិះឡានមានកន្លែងខ្លះអាលាក់ញីញុកញីញុកមកអង្គុយលើក្រែមកសបកហើយនៅតែមិនទាន់អស់ជាតិអាលាក់ជួនកាលត្រឡប់អាលាក់ម្ដងម្ដងដែរនឹកឃើញពាក្យមួយម៉ាត់គុណម្ចាស់ថាផ្លូវហ្នឹងទៅត្រង់ដល់កាទាយមានជ័យខ្ញុំកណាតែទៅត្រង់គ្មានដល់កាទាយមានជ័យទៅចូលព្រៃភ្នំហើយតំងពីបាត់ដបងមកលិចត្រង់ភ្លឹងវាអត់ដល់ទេតោះបត់បែនកាច់មួយជើងខ្ញុំណាមកដល់ផ្សារជ្រៃមិនកាច់មួយជើងហើយបើយើងត្រង់អត់មកហ្នឹងទេទៅលិចត្រង់រហូតចូលព្រៃហ្មងហើយចឹងធ្វើដំណើរវាបត់បែនអញ្ចឹងក៏ដែរកាលពេលវេលារបស់យើងក៏ត្រូវបត់បែនដែរប្រគុណម្ចាស់ប៉ុន្តែធម្មតាធ្វើស្រែចង់បានស្រូវដាំដំណាំចង់បានផ្លែយកគេពំពោះហ្នឹងគេមិនចង់បានប៉ុនបានប៉ុនអាម៉េចទេត្រូវតែសួរអញ្ចឹងណាពុទ្ធបរិស័ទអានិសង្សភ្នោះនេះទី1អ្នកណាបានពំពោះកូនឬក៏ពំពោះអ្នកដទៃអ្នកនឹងជាញាតិចិត្តរបស់ពុទ្ធសាសនាធម្មាសោកសាងវត្តឧបត្ថម្ភសាសនាកសាងចេតិយ84000ចូលទៅសួរព្រះមោគលីបតេសថែលោកម្ចាស់ខ្ញុំកណាជាញាតិចិត្តពុទ្ធសាសនាហើយនៅលោកថានៅទេញោមនៅទេហ៎អត់មកចុះតើតែមានកូនចៅបួសហ៎បានញាតិចិត្តមានកូនតែពីរពំពោះទាំងពីរទៅមកកូនស្រីបួសជាសង្ឃមិត្តាធេរីកូនប្រុសបួសជាមហានធេឲ្យយកសាសនាទៅផ្សាយនៅលង្កាដល់ឲ្យយកសាសនាទៅផ្សាយកន្លែងនោះទៅស្ដេចនៅលង្កានោះគេទទួលខំនាំគ្នាកសាងវត្តកសាងវាអារាមមកទន្ថឹករួចទៅចូលមកសួរថាលោកម្ចាស់សាសនានឹងតាំងមមនៅស្រុកខ្ញុំនឹងហើយនៅលោកថានៅទេញោមហ៎ទៅកសាងមនុស្សអីគេធ្វើបន់ទៀនចង្ហាន់អីមិនខ្វះប៉ុណ្ណឹងហើយមិនទាន់ទុកទៀតមកពីអីគេថាមកវាអត់មានកូនអ្នកស្រុកនឹងបួសបើអត់មានកូនអ្នកស្រុកនឹងបួសសាសនាតាំងអត់មមទេថ្ងៃណាមួយលោកមុននៅស្រុកលោកអស់មិនអស់លោកហើយតោះតែមានកូនអ្នកស្រុកនឹងបួសបានអ្នកលង្កាពំពោះកូនបានធ្វើឲ្យសាសនាតាំងមមឯអ្នកបួសនឹងជាញាតិចិត្តរបស់ពុទ្ធហើយញោមណាហើយផ្នែកខាងស្រុកខ្មែរនេះអ្នកមកផ្សាយសាសនាមកហិនទៅឯលង្កាឯនោះសោនថេនិងឧត្តរថេមកឲ្យខាងស្រុកខ្មែរនេះគេមិនដែលស្គាល់លោកទេញោមចៃដន្យមួយរយៈនោះវាមានអារៈទឹកមិនដឹងទេគេថាកូនក្មេងវាលងទឹកសមុទ្រចេះតែលងងាប់លងងាប់ងាប់ញយពេកគេថាប្រកាសជាមានអារៈទឹកចាប់ក្មេងហើយអញ្ចឹងត្រៀមកបិតកថាដៅរំពេងបើថាអារៈទឹកឡើងមកចាប់ចាក់វាហ្មងញោមមកថ្ងៃនេះមានអារៈទឹកឯណាប្រាប់តែនំពីរអង្គមកតាមសពៅឡើងពីមកកំពង់មកគេខ្លែងស្អីទៅសុលកុលសុលកុលប្រកែកកងោប្រកបជាអរិយទឹកហៅគ្នាមកពេញភូមិអរិយទឹកឡើងគោកហើយមួយអរិយទឹកឡើងគោកហើយមានឯណាកបិតកថៅមកពាត់លោកជាប់ហើយអរិយទឹកចង់រត់ទៅណាអរិយទឹកចាក់អរិយទឹកអរិយទឹកឯណាលោកលើកដៃគាត់ថាញោមឯអាត្មាមិនមែនអរិយទឹកទេអាត្មាអ្នកបួសនេះអ្នកបួសតាអ្នកបួសក្នុងពុទ្ធសាសនាមកផ្សាយយកធម៌មកផ្សាយជូនញោមហ្នឹងតម្រាំតែភាសាប្រូត្រូវប៊ីត្រូវកបិតកថៅគេបានគេជ្រះថ្លាបោះកបិតកថៅថ្វាយគុំសមាទានសិល5សិល8ថ្វាយគុំជើងបាសកគេចង់ឲ្យសាសនាតាំងមមគេប្រគេនកូនឲ្យបួសប្រគេនកូនឲ្យបួសប្រគេនវត្តអារាមប្រគេនដីធ្វើវត្តតតមកអ្នកខ្លះកសាងវត្តអូតគីអ្នកខ្លះកសាងវត្តណែ និគមក្នុងនិគមស្ដៅនិគមក្រៅជ្រោយស្ដៅទួលស្ងាត់នៃជ្រោយមកទេសថ្មគោលអីហ្នឹងនាំគ្នាកសាងវត្តទល់សពថ្ងៃហ្នឹងមកហ្នឹងប្រវត្តិសាសនាចូលមកបានយើងនាំគ្នាបួសតាមស្ដេចមកនោះនឹកថាឲ្យតែណាពំពោះធម្មាសោកនឹងឯងឲ្យតែគេចង់បួសពំពោះទាំងអស់ពំពោះណាញោមណាហើយពរាជាអាចពំពោះគេអនាគតទៅទៅកើតឋានសួគ៌ចុះមកបានបួសខ្លួនឯងរួចចាក់ទុកទោសទៀតហើយចឹងអានិសង្សបួសគេបានបនច្រើនណាស់ញាតិញោមពុទ្ធបរិស័ទទាំងឡាយភិក្ខុសង្ឃសរសើរនៅជុំជុំសរសើរថាយីព្រះអង្គបកែនោះបួសកើតគូជាស្ដេចសបោលុយកាក់មាសប្រាក់ប៉ុណ្ណឹងហើយមិនគិតដើរទីចាយឲ្យសบายហឺហាមកបួសបានមកមិនអស់អស់ចាមែនណាបងជុំជុំយ៉ាប់លឺដល់ព្រះព្រះសួរថាអ្នកភិក្ខុសង្ឃធ្វើអីជុំជុំហ្នឹងអត់គិតរត់សិលរត់ទៀនធាវនីអីទេហ៎ភិក្ខុសង្ឃថាព្រះអង្គហើយគេកំពុងតែសើព្រះអង្គថាព្រះអង្គមកបួសហ្នឹងប្រកែណារត់ចោលទ្រព្យសម្បត្តិមកបួសបានព្រះអង្គថាអ្នកតថាគតប៉ុណ្ណឹងមិនទាន់អស់ចាទេកាលកោតជាទេមួយរយៈណាអស់ចាជាងនឹងទៀតហ៎ទីអាមិនទៅព្រះអង្គកាលនោះព្រះអង្គសម្ដែងប៉ុណ្ណឹងព្រះអង្គនៅស្ងៀមភិក្ខុសង្ឃរតនីព្រះអង្គអស់ចាមិនព្រះអង្គសុំសម្ដែងមើលបានព្រះអង្គនិទានប្រាប់អាត្មាសម្ដែងកាត់សង្ខេបខ្លីថាអញ្ចេះបើបានការវិកៈរាជនឹងសោយរាជអត់មានកូនសោះពីរអ្នកប្តីប្រពន្ធអគ្គមហេសីនឹងនាំគ្នាប្ររពសមាទានសិល8ហើយនាំគ្នាបន់ស្រន់សុំទេវតាឲ្យបានកូនមួយដល់តែក្តៅដល់ទេវតាទេវតាចាត់កូនមួយឲ្យមកចាត់ពពោធិសត្វនឹងឲ្យមកដល់តែចោះមកកើតបានតែ3ខែដាច់3មកកន្លែងកាត់ក្តីដាក់ទោសអានេះត្រូវវាយប្រនេះរំពាត់អានេះត្រូវចងអានេះត្រូវចាក់ប្រនេះដាវដាក់ទោសអញ្ចឹងកូននឹងតូចប៉ុន្តែស្ដាប់ឮញោមឲ្យភ័យញាប់ខ្លួនតែថាដល់តែភ័យញាប់ខ្លួនដឹងថាអូកូនអញភ័យហ៎លែងឲ្យមកកូននឹងដឹងខ្លួនពិចារណាថាពុកអញធ្វើនឹងវវមានទោសខ្លួនឯងធ្លាក់ទៅនរកហើយដល់អញ្ចឹងលែងឲ្យយកកូនមកសាលាក្តីយកទៅដាក់នៅក្រោមក្រោមស្វេតឆ័ត្រកន្លែងឡើងសោរាជកូនបើកភ្នែកមើលទៅលើឃើញស្វេតឆ័ត្រពិចារណាកន្លែងហ្នឹងកន្លែងអីចឹងអូកន្លែងស្ដាច់ហើយអញមកពីណាអញមកពីឋានសួគ៌ហើយអញមុនពីឋានសួគ៌មកពីណាអញមកពីនរកហើយអញមុនពីនរកនៅណាអញនៅកន្លែងហ្នឹងហើយចឹងពីជាមុនដំបូងកើតជាស្ដេចនៅតាណាំងហើយដល់លបាបទៅធ្លាក់នរកឡើងពីនរកទៅឋានសួគ៌បានចុះពីសួគ៌មកកាត់ដឹងជាតិអូអញលែងធ្វើបាបហើយធ្វើម៉េចបើអញសោយរាជទៀតអញមកក៏មានបាបទៀតហើយអញចង់ទៅបួសហើយធ្វើម៉េចចេះទេវតាជាម្ដាយជាតិមុនមកប្រាប់ថាកូនឯងធ្វើកធ្វើខ្លងទៅកុំស្ដីកុំនិយាយបានបានបួសហេតុតែចង់បួសធ្វើកធ្វើខ្លងធ្វើខ្វិនណាញោមណា6ដល់10ឆ្នាំកូនស្ដាច់ដតីកូនអ្នកសេដ្ឋីដតីគេយកមកដាក់ទាំង500នាក់គេយកពិសោធន៍ប្រដាប់នេះចំណីអាហារបាយទឹកប្រដាប់ហូបចុកអាម៉េចក៏ប្រពន្ធស្ដាច់មិនខ្ចីមាត់មិនស្ដីមិននិយាយអស់6 10ឆ្នាំហើយស្ដាច់ឲ្យគ្រូទាយថាកូននឹងប៉កែណាស់កើតឡើងអ្នកមានបុណ្យឥឡូវកូនមិនចេះនិយាយដល់អាយុ16ហើយក៏ហៅគ្រូហៅមកទាយទៀតគ្រូហៅដល់នឹកថាឯងនិយាយថាល្អប៉ុន្តែកូននឹងវាអាក្រក់អញ្ចឹងធ្វើម៉េចទេដូរពីបងអើយតាមពិតខ្ញុំព្រះអង្គដឹងកូននឹងកូនការកណីទេមិនល្អទេប៉ុន្តែកូនព្រះអង្គសុំពីទេវតាទៅហើយមើលប្រាប់ថាអត់មិនកើតបានជាខ្ញុំព្រះអង្គថាល្អទៅឥឡូវព្រះអង្គទុកកូននឹងអត់កើតទេតតែយកទៅកប់ទាំងរស់ដាក់អទេសសេះអបមង្គលបទៅច្រកខាងលិចកប់ទាំងរស់ទៅបានបានស្រាប់តាភៈមហេសីយំហ្មងម្ដាយអំបថាកូននឹងមិនកមិនខ្លងទេព្រះអង្គឲ្យកូននឹងសុំឲ្យសោយរាជបាន7ឆ្នាំមកដាច់មិនព្រម7ខែមកមិនព្រមសុំសុំនៅ7ថ្ងៃព្រមថាឥឡូវមើល7ថ្ងៃនឹងកូននឹងនិយាយអត់អីទេបើកូននឹងមិននិយាយថាយកទៅកប់នៅតែមិននិយាយដល់ថ្ងៃទី7ម៉ែនឹងមកយំអោបកូនកូនហើយកូនម៉ែដឹងច្បាស់ថាកូនឯងមិនមែនកមិនមែនខ្លងទេប៉ុន្តែកូនឯងធ្វើពើកូនឯងនិយាយបន្តិចមកកូនម៉ែយំ6ដល់10ឆ្នាំហើយណាម៉ែស្រឡាញ់កូនឯងម៉ែអាណិតកូនឯងណាកូនឯងនិយាយមកកូនឯងមានរឿងអីនិយាយមកកូននិយាយមកឲ្យម៉ែអស់ចិត្តកូននៅតែមិននិយាយដល់តែម៉ែនឹងយំយំទៅយំពួកខាងពួកខាងគេហៅថាពេជ្ជធាតុហ្នឹងដាក់ទឹមសេះបយកទៅមិនយកសេះអបមង្គលយកសេះមង្គលមិនច្រកលិចទៅច្រកកើតយកទៅដល់ជីកដៃដាក់កប់កូននឹងទៅរស់កូននឹងដឹងខ្លួនណាអញដល់ពេលហើយគេលះបង់ចោលហើយបើអញ្ចឹងអញអាចចេញបួសបានណាយកដៃកម្រើកកម្រើកកម្រើករួចដៃកម្រើកដៃស្ដាំរួចមកច្បាច់ដៃឆ្វេងកម្រើកដៃឆ្វេងរួចយកមកច្បាច់ជើងស្ដាំកម្រើកជើងស្ដាំរួចច្បាច់ជើងឆ្វេងកម្រើករួចបើអញចុះមកថ្វាយខោអាវគ្នាពាក់ស្អាតលឹងពីទេវតាសាក់កម្លាំងបន្តិចមើលសិនរកអីសាបានចាប់អទេសលើកអទេសឡើងបវលវលផ្ញើគេបវលដបងដល់អញ្ចឹងដើរទៅពីក្រោយខ្នងអ្នកជីកដោយសង្ឃឹមថាទោះបីវាចាប់អញញាត់ដៅនឹងក៏ចាប់មិនឈ្នះអញដែរទុកតតែឈ្នះហ្នឹងដើរទៅពីក្រោយសួរថាលោកលោកជីកដៅធ្វើអីនោះអាពួកជីកដៅហ្នឹងមិនងាកមើលផងហ៎ ជីកម្ដៅកប់កូនស្ដេចណាតែមិនទៅកប់កូនស្ដេចកូននឹងវាកថ្លង់វាខ្វិនទុកនៅនាំចង្រៃគេឲ្យយកមកកប់ចោលហ្នឹងណាកូននឹងថាណែលោកមិនត្រូវធ្វើអញ្ចឹងទេយើងទៅជ្រកក្រោមដើមឈើណាមិនត្រូវកាច់ដើមឈើកាប់នៅឈើហ្នឹងទេអញ្ចឹងរស់នៅក្រោមប្របាទកាតិករាជក្រមការត្រួតត្រារបស់ស្ដេចកាតិករាជយើងមិនត្រូវរមិលគុណទេមិនត្រូវរមិលគុណបន្ទុះកប់កូនស្ដេចហ្នឹងទេគេនោះលឺទៅណាក៏ចេះអីបដាយឡើងនេះងាកមកមើលនេះទៅមកពីណាមកបានយើងហ្នឹងហើយយើងហ្នឹងឯងដែលឯងប្រងកប់ហាអញ្ចឹងព្រះអង្គអត់មានកផងព្រះអង្គអត់ខ្លងផងអត់ខ្លងទេយើងហ្នឹងស្រាប់ឲ្យចុះព្រះអង្គព្រះអង្គទៅវិញព្រះអង្គកាលណាព្រះអង្គទៅវិញខ្ញុំព្រះអង្គបានលៀបសក្ការៈខ្ញុំព្រះអង្គបានរង្វាន់ព្រះអង្គទៅវិញព្រះអង្គយើងមិនទៅទេអាមាទៅប្រាប់ឪពុកយើងវិញទៅថាយើងរួចខ្លួនហើយគេបោះបង់ចោលហើយយើងសុំបួសអាមានឹងបបួលទៅមិនបានក៏ត្រឡប់ទៅវិញទៅប្រាប់និយាយពីម្ដាយក្រោយទៅគេយកកូនចេញបាត់នៅឈរតាំងផ្លូវនឹងចាំមើលស្រាប់តែឃើញអាទេសសេះមកទៅទេលាក់ខ្លួនក្តុកទៅមកធ្លាក់ថ្លើមមកកូនអញគេកប់បាត់ហើយកូនអញរត់ទៅសួរអាមាតអាមាតយកកូនយើងទៅកប់កូនយើងពង្រះដែរកូនយើងស្ដីដែរអាមាតថាពនាងអើយពនាងកូននឹងមិនកមិនថ្លង់ទេស្អាតណាស់ពនាងធីមែនទេអាមាតនេះកូនចេះនិយាយដូចជឿតែមើលស្រាប់ក៏ស្ដាច់នាំគ្នាទៅទៅមកនាំគ្នាទៅអីណោះបួសផ្លែជាតបោះកាប់មែកឈើយកមកក្រាលធ្វើកាទេកន្លែងទទួលភ្ញៀវយកស្លឹកឈើដាំធ្វើថ្នាំដាំធ្វើទឹកសម្រាប់ហូបទទួលភ្ញៀវស្រាប់តែពួកស្ដាច់ទៅដល់លើកអាទឹកស្លឹកឈើយកមកទទួលស្ដាច់ខាត់ថាណែព្រះអង្គព្រះអង្គវ័យក្មេងមានទ្រព្យសម្បត្តិមានរូបឆោមល្អព្រះអង្គមិនគួរមកបួសលំបាកទេណាត្រឡប់ទៅវិញត្រឡប់ទៅវិញទៅសោយរាជសម្បត្តិអាចធ្វើបុណ្យអីក៏បានដែរឥឡូវយល់អញ្ចឹងក៏យល់ស្ដាច់ថាព្រះអង្គខ្ញុំព្រះអង្គទៅសោយរាជជាមួយស្រីស្នំក្រុមបាកាសបាយមួយរយៈខ្ញុំព្រះអង្គត្រូវធ្លាក់នរករាប់លានឆ្នាំខ្ញុំសុខចិត្តដែរទេខ្ញុំអត់ទេខ្ញុំឆ្អែតហើយខ្ញុំចង់បួសដល់តែហេតុតែចង់បួសនិយាយទៅមិនស្ដាប់ឯណោះបញ្យល់ពីអានិសង្សសំបីតែព្រះអង្គនឹងក៏នៅមិនបានប្រហែលឆ្នាំទៀតដែរព្រះអង្គមុខក៏នឹងស្លាប់ទៅហើយក្រោយពីស្លាប់ទៅមិនស្រួលអត់បានមកមនុស្សទេទៅនរកប្រែរាប់លានសែនឆ្នាំស្រាច់លឺអញ្ចឹងបើចឹងអញបួសដែរអាមាតទៅចឹងទៅព្រះអង្គបួសខ្ញុំក៏បួសដែរបួសទាំងអស់គ្នាអគ្គមហេសីបួសដែរអាមាតអ្នកមកទាំងអស់បួសលើកតំណែងដល់អ្នកផ្សារអ្នកផ្សារបាត់ផ្សារចូលទៅបួសមកសន្ធឹកស្ដាច់101នគរលើថាវើយស្ដាច់ឯណោះកាលពីកាលគេបួសឲ្យមកយើងលើកតបទៅវាយដដើមយកនគរលើកតបមកដល់ឃើញលោកឲ្យក្រហមព្រាបជ្រះថ្លាពេកសុំបួសទាំងអស់គ្នាអញ្ចឹងថាលើកមកវាយគេមកឃើញគេបួសជ្រះថ្លាបួសទាំងអស់គ្នាក្រហមពេញព្រៃណែព្រះអង្គលើកឡើងថាមើលអស់ចាហ្នឹងកាលហ្នឹងអស់ចាជាងហ្នឹងហើយអញ្ចឹងបានលើកពីអានិសង្ឃនោះហ្នឹងវាអស់ចាអញ្ចឹងណាញោមណាអស់ចាណាព្រះអង្គលើកឡើងសម្ដែងប្រាប់អញ្ចឹងបានពន្យល់ពីអានិសង្ឃអ្នកណាបួសហ្នឹងសំបីតែព្រះអង្គកើតជាតិចុងក្រោយហ្នឹងឃើញទេទូទាំង4ព្រះអង្គរមជោបាយទៅបួសឲ្យតលតាបានឯអ្នកពំពោះគេមានក្នុងកពីទេសនាត្រេ3និយាយមួយបែបក្នុងកពីសត្រាសុបិនកុមារនិយាយមួយបែបតែនិយាយខុសគ្នាឥឡូវយកតាមសត្រាសុបិនចុះអ្នកបួសហ្នឹងគឺថាជួយជាតិជួយសាសនាជួយបានបុណ្យកុសលដល់ឪពុកដល់ម្ដាយផងដល់ខ្លួនយើងផងព្រះអង្គថាសម្ដេចភគវីស្ដេចស្ដែងទេសនាគាថា4បទថាភិក្ខុអើយចូលគ្នាយើងគត់ស្ដាប់ធម៌កំណត់ផលនោះនោះណានរូសពបរោះសធាស្រេចត្រោះបំពោះទាសាបានជាសាមណេរបាន4ប្រការប្រកបកប្បាជាសាមណេរញោមណាហាហើយបានបួសជាភិក្ខុក្មីសិលកំប្របីផលនោះចម្រើនឡើងច្រើនជាថ្មីបើនឹងសដីថាបាន8កាប់បើនិយាយពីបួសកូនខ្លួនបួសបួសបួសអ្នកដតីឲ្យឡើងជាសាមណេរក្នុងសត្រានោះថា4កាប់ប៉ុន្តែបើនៅក្នុងកម្ពីខែ3ទេសនាគេថាបានដល់8កាប់បួសកូនខ្លួនឯងគេថានរូសពបរោះសុភាស្រេចស្រស់បបួសកូនប្រុសសពបរោះស្នេហ៍ស្នងបានជាសាមណេរបានផល8ជាភិក្ខុក្មីសិលកំប្របីផលនោះចម្រើនកើនឡើងជាថ្មីបើនឹងសដីថា16កាប់បើបួសកូនខ្លួនឯងទៅជាភិក្ខុបានផល16កាប់បើបួសកូនអ្នកដទៃទៅជាភិក្ខុបានផល8កាប់មួយកាប់មួយកាប់នឹងញោមសោយបុណ្យមកអាយុផែនដីតាំងពីផែនដីកើតរហូតផែនដីឆេះមិនដឹងប្រហែលលានឆ្នាំទេហើយចឹងសោយបុណ្យកុសលខ្ពង់ខ្ពស់អញ្ចឹងជានេះជានោះគឺម្ដាយឪពុកនឹងបានសពបានដោះរិនរួចលែងទុកដោយសារអានិសង្ឃដែលពំពោះកូនហ្នឹងហើយចឹងម្ដាយឪពុកនឹងបានឯអ្នកណាបួសប្តីបួសប្រពន្ធជាសាមណេរបានផល13កាប់ហើយបើសិនជាបួសនឹងបួសប្តីបួសប្រពន្ធបានជាភិក្ខុបានផល30កាប់ហើយស្រីបួសប្រពន្ធហ្នឹងស្រីបួសប្តីជាភិក្ខុទៅហើយប្តីបួសប្រពន្ធជាភិក្ខុនេះបានផល30កាប់ឯអ្នកបួសខ្លួនឯងអ្នកដែលមានទធាជ្រះថ្លាបួសខ្លួនឯងបានអានិសង្ស32កាប់ដែលក្នុងកំណាព្យក្នុងកត្រានោះគេថា ទោះអ្នកឯណាសភាជ្រះថ្លាបំពោះអាត្មាហ្នឹងបានផល30សងជាសាមណេរហងជាភិក្ខុហង60សែនកាប់បើបួសជាភិក្ខុបាន60សែនកាប់តាមពិតទៅក្នុងសត្រាកំណាគេជួនល្អណាស់អាត្មាខានសម្ដែងយូរភ្លេចអស់ទៅមើលយូរហើយញោមណាហើយចឹងអានិសង្ឃចឹងឯងអ្នកដែលមកជួយគេនេះមិនមែនកូនមិនមែនចៅមិនមែនអ្នកដើមបុណ្យបំពោះទេប៉ុន្តែមកជួយគេបានអានិសង្ឃមកកាប់អ្នកជួយហែហោមអមដំណើរបានអានិសង្ឃមកកាប់អ្នកបួសចៅអ្នកបួសក្មួយបានអានិសង្ឃពី6កាប់ទៅ8កាប់ណាញោមណាអញ្ចឹងបានអានិសង្ឃសិតតែមកកាប់សិតតែរាប់កាប់អញ្ចឹងហើយមកកាប់មកកាប់នឹងបានមកអាយុផែនដីមិនធម្មតាទេកើតឡើងមានទ្រព្យសម្បត្តិមានយសស័ក្តិមានបរិវារឡើងគេបានឡើងតំណែងគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូររូបក៏ស្អាតបញ្ញាក៏ឆ្លាតនឹងឲ្យអានិសង្ឃអ្នកពំពោះគេញោមឃើញដែរហើយយើងធ្វើបុណ្យជួនកាលបានបុណ្យមួយជាតិពីរជាតិទេប៉ុន្តែបើធ្វើបុណ្យបួសបានអានិសង្ឃសិតតែរាប់កាប់អញ្ចឹងបានជាគេនិយមពំពោះកូនគេណាមិនថាតែញោមទេឲ្យអាត្មាអាត្មាពំពោះទាំងអស់ហ្នឹងអាត្មាចង់បានអានិសង្ឃដែរព្រោះអ្នកពំពោះគេបានទៅរាប់កាប់អ្នកជួយដាំជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងដោយចិត្តជ្រះថ្លាបានអានិសង្ឃមកកាប់ដែរហើយរហូតជួយខ្នះខ្នែងគេទៀតព្រមទាំងចូលបុណ្យគេខ្លាំងទៀតបាន6កាប់ទៅ8កាប់ទៀតណាញោមណាឃើញទេហើយតាំងពីអ្នកភ្លេងអ្នកផ្្លាត់ដល់បើលេងវាយភ្លេងដេញដុំប្រគុំផ្លំកោតពិនទៀតអានិតកងស្គរត្រចបៃខ្មោះខំឆៃយ៉ាំលបានឡាំជីកេសពបែបយ៉ាងបានបុណ្យបានអានិសង្ឃកាត់ថ្លៃមិនបានអ្នកមកជួយចាក់ជួយចែងលាងចានឆ្នាំងលាងប៉ាន់លាងពែងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកក្លោស្លុកថែមប្រហុកថែមបើថែមប៊ីចេងទាំងចាស់ទាំងក្មេងសុទ្ធតែបានបុណ្យបានអានិសង្ឃកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេហើយចឹងអានិសង្ឃផលភ្នោះនេះច្រើនណាស់សូមប្រគុណម្ចាស់ហ្នឹងនិមន្តជ្រាបបើសំដែងទៀត2ម៉ោងមិនអស់ផងសូមនិមន្តទទួល សាធុស្ដាប់អានិសង្ឃនៃការធ្វើបុណ្យបំពោះមានសពគ្រប់ទាំងអស់អនុថែដែលបានសម្ដែងរៀបរាប់មកបាញ់មិញណាញាតិញោមទាំងអ្នកមានបំពោះប្តីទាំងអ្នកបំពោះប្រពន្ធហើយទាំងអ្នកបំពោះកូនបំពោះកូនអ្នកដតីអ្នកបំពោះចៅសិតតែបានបុណ្យបានអានិសង្ឃទាំងអស់តែក្នុងនេះក៏មានសំណួរសាកសួរបន្តិចទៅទៀតមួយសំណួរទៀតទេចែញោមក៏ឆ្ងល់ឆ្ងល់ឲ្យខ្ញុំក៏ដែរធ្លាប់ឮដែរថាអ្នកដែលធ្វើបុណ្យពពោះកាលណាបើមិនបានទិញស្បង់ទិញស្បៃត្រៃជាពពពោះកូនទេនោះអត់បានបុណ្យអត់បានអានិសង្ឃទេឮគេថាអញ្ចឹងហើយតើអត់មែនឬក៏មិនមែនហើយបើបើសិនជាបានបានយ៉ាងណាដែរអានឹងប្រកេនអនុថែហើយប្រកេនអនុថែបញ្ចប់ពធទេសនាតែម្ដងទៅព្រោះអនុថែត្រូវអានឈ្មោះអានអីជាបន្តទៀតណាសូមរដ្ឋនិមន្ត តាមពិតទៅស្មានតែរួចខ្លួនទៅហើយអេញាតិញោមបញ្ញាប់ទៅផ្ទះសញ្ញោដៃមកអានជាប់ត្មងណាពុទ្ធបរិស័ទទាំងឡាយប្រគុណម្ចាស់នឹងសួរដល់ហើយបើញោមខឹងជាកុំខឹងអាត្មាញោមនឹកថាអើលោកគ្រូអីមួយនោះមានរៀងធាត់រៀងសនោះសួរគេសួរមិនឈប់សោះបានមកសួរគេប្រមកគេចប់វិញណាហើយបើអញ្ចឹងទេញោមបើអអន់តូតុនប្រពន្ធប្រតិអីអាត្មាមិនដឹងទេគុណម្ចាស់អ្នកសួរឯងញោមណាហើយគុណម្ចាស់ហ្នឹងព្រឹកឡើងបានសកលយានមិត្តស្ដាប់ហើយម៉ោង8យប់អីហ្នឹងលឺរាល់ថ្ងៃអាត្មាហ្នឹងក៏បានស្ដាប់ដែរផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតពេញពិភពលោកពុទ្ធបរិស័ទរឿងនេះវាជារឿងចែកបុណ្យគ្នាឧបមាដូចយើងធ្វើបុណ្យអញ្ចឹងណាយើងធ្វើបុណ្យបានបុណ្យហើយបើមានគេចូលដែរយើងបានឲ្យគេបានបុណ្យផងអញ្ចឹងអ្នកបបួសកូនប៉ុន្តែមានគេសុំចេញត្រៃចេញជាពោចេញបាតសួរថាយើងអត់បុណ្យណាយើងនឹងវាបានបុណ្យមិនអត់ទេក៏ប៉ុន្តែយើងចែកគ្នាបើយើងមិនឲ្យគេចេញទេបានបុណ្យតែម្នាក់ឯងហ្នឹងហើយដល់តែយើងឲ្យគេចេញដែរបានបុណ្យដល់គេផងដែរហើយចឹងយើងនេះបានបុណ្យពីចិត្តពីរជាន់បានទី1ជ្រះថ្លាឲ្យកូនបួសអាហ្នឹងបានភាសាបានទី2រំលែកបុណ្យនឹងឲ្យអ្នកដទៃប្រៀបដូចថាបុណ្យនឹងជារបស់មួយយ៉ាងដែលយើងមានហើយបើយើងមានរបស់មួយយ៉ាងដូចយើងមានលុយឲ្យលុយទៅគេមិនបានបុណ្យណាហើយបើយើងមានបាយឲ្យបាយទៅគេមិនបានបុណ្យឥឡូវយើងបានបុណ្យនឹងហើយយើងឲ្យបុណ្យទៅគេបានបុណ្យមួយជាន់ទៀតណាញោមឃើញទេមានកូនបួសឲ្យចែកគេបានបុណ្យផងទៅបានបុណ្យទាំងអស់គ្នាហើយផ្សារសាច់ផ្សារឈាមជាញាតិមិត្តកុំឲ្យជាតិក្រោយទៅកើតជាទេវតាកើតម្នាក់ឯងហ៎ថាទៅទេវតាមានទេវតាគេនៅក្បែរក្បែរដែរនឹងល្អប្រយ័ត្នតែគេឲ្យទៅកើតជាទេវតានៅកណ្ដាលសមុទ្រម្នាក់ឯងអត់មានអ្នកនិយាយជាមួយទេហើយសង្ឃឹមថាទេវតាមិនដឹងប្រើទូរស័ព្ទនឹងអត់ផងហ្នឹងបើអញ្ចឹងទេតើតែវាមានគ្នាគ្នាអញ្ចឹងដែរហើយជួនកាលកើតមក មកជាមនុស្សអត់កូនទៅទៀតហើយមិនស្រួលមានកូនក៏ក្រញាតទៅទៀតហើយចឹងមកពីយើងមិនចេះផ្សារញាតបាទអញ្ចឹងផ្សារញាតទៅមិនអត់បុណ្យទេបានបុណ្យប៉ុន្តែចែករំលែកគ្នាណាញោមណាអាហ្នឹងមិនអីទេកុំឲ្យយល់ច្រឡំថាទេអញមិនបានទិញត្រៃអត់បុណ្យអត់ទេយើងអ្នកចំណាយកូនឲ្យបួសហើយរឿងអីអត់បានបុណ្យធំជាងគេណាគ្រាន់តែចែកបុណ្យដល់គេទេហើយចែកគ្នាទូលទៅក៏បានបុណ្យដែរហើយសូមថ្លែងអំណរគុណ។